좀 우리 없어. 뻥뻥 땡 오크니어. 다 뻥뻥 땡 오크니어 속서바이 지어대. 뻥뻥 땡 오크니어 손바 꾸려꾼 삐요 한쯤 북터 프람바이 코삼섭바이 널 사이섭. 그냥 안쯤 뻥뻥 땡 오크니어 꾸려꾼 삐요 한쯤 북터 프람바이 코삼섭 프람바 삼섭바이 널 사이섭. 록빌라 쫄터 크농 반띠의 윈. 루어잇 하프리아 예수 목수타 따네악지어 스라이 로복준지어 유다맨르 프리아 예수 미엔 프레아본뚜를 똑타 록미엔 프로사도이치네 따 목비 꿈낫 로복 록또알 르미엔 네악세인띠엇 줌리엽로 록빌라 똑빈타 그녀 먼맨지어 준지어 유다떼 그 준지엣 로봉네 능 뽀니어육 보지자 데이터 다엘 반반준 내약 모크념 따흐 내약 반트퍼 어바이 프레야 예수미엔 프레야 원뚜를 똑타 리에이츠 로봉크념 먼맨너 크농록니데 프로선 바흐 리에이츠 로봉크념 너 크농록니맨 뽀뽀라 로봇크념 목지어 노암크니어 또윷먼 아오이게이 반준크념 떠 크농 건답다이 로봇 사 유다반라오이 본따에 리에이츠 로봇크념 먼맨 너 롱니떼 록빌라 뚫수어 뿌레옹타 바흐도이치네 따은에약지어 스다이 맨르 프리아 예수 미엔 프리아 원뚜를 똑타 록데이따우 다엔 미엔 프로사타 크념 지어스타이 크념 까운목 하위 크념 모 크농 롱니 담바이 뿌돌사커이 피엽 옴피세크더이 뻗 내양나 까읏피세크더이 뻗 내양눕 능 스납 솜레인 크념 록빌라 뚫 프리아 옹타 어바이 떠 세크더이 뻔눅 록빌라 미엔 프로사 도이치노 하오이 꼬어째인 떠 주업 준지엇 유다 지어 틈의 머동띠엇 브라타 크념 뿜커인 내양눅 미엔 또 어바이 썩 라오이 딴 뚱니엄 뚱로압 로봉 내악 로알 크니어 크념 뜨르덕 레잉 내약 또 만내약 크농 아오까 온 점롱 따 내약 로알 크니어 정 아오이 크념 덕 레잉 스타이 유다르데 웨이눅 게이 노암 크니어 스라엑 랑 사치어 투모이타 꼼 덕 레잉 내약 니라오이 솜 덕 레잉 바라바윈 리아의 추모 바라바 니지어 자오 프레이 아멘 트와이니 포경 때 오크니어 석사 우리가 공피유 한쯤 북다 프람바이 코삼섭 바이돌 사이섭 트와이니 포경 때 오크니어 끝비자르나 옴피 세크더 이뻇 땀 아트봇 우리가 공피유 한쯤 북다 프람바이 코삼섭바이 돌사이섭 따 봉봉 떼아오크니어 끝 클론 아인타 세크더이 뻗 그치 어바이 너 빌다 빌 록빌라 주업 프리아 예수 그리 록빌라 수어터 프리아 예수 그리타 세크더이 뻗 지 어바이 봉봉 떼아오크니어 솜 바쁘레 꿈피 그 요한 좀 북탑 프람바이 코삼스 프람바이 프레 꿈피 요한 좀 북탑 프람바이 코삼스 프람바이 록빌라 떠 프레 옹타 어바이 떠 세크다이 뻗누 무이나 세크다이 뻗 미엔 삐약 세크다이 뻗
그 짜란 지은 게이 크농 뿌려꿈삐 산야 트머이 그 지어 뿌려꿈삐 요한 삐역색 그다 이뻇 짜란 지은 게이 너 뿌려꿈삐 산야 짤 지어 뿌려꿈삐 똠녹 똠가은 위치네 뿌려꿈삐 요한 그 미은 짜잉 똑 엄삐색 그다 이뻇 지어 짜란나 색 그다 이뻇 솜칸 맨땐 Sekudai pat kujia potatan mui to somkan dael pugin teo kriya tru tae tvotam. Hathaway sekudai pat kujia somkan pipru pugin teo kriya otje pugin teo kriya otdam pugin teo kriya otyol ompi sekudai pat pugin teo kriya Cất mân men tam sẽ cơ đầy bật tế Bố kiếm tèo khỉa thư vơ Ở vai mùi có mân men tam sẽ cơ đầy bật Hai bố kiếm tèo khỉa bàn phô lô lô tế Bố kiếm tèo khỉa thư vơ Ở vai vai tèo ai trâm trứ Bố kiếm tèo khỉa Ở tàu tam sẽ cơ đầy bật Bố kiếm tèo khỉa bàn phô lô lô Tam sekdai pannuk dai. Doi chene, Pugin tea okniya skwar sekdai pannuk somkhan menten. Doi chene, Prea yeskri mien prea bantul. Thalang mok, Junjit yuda. Ompi sekdai pat jit jira na khunong prea kumpi yohan. Chene prea kumpi korintho, ក្ស័យទី2ចំពុកដល់3ខ្រប់5គឺមានចែងតុកអំពីសេចក្តីបន្ទុកផងទៀតដែរសូមបងប្អូនល្បងមើលខ្លួនឯងទៅសូមពិនិត្យពិច័យខ្លួនឯងទៅដើម្បីយល់សេចក្តីពិតតើបងប្អូនទាំងគ្នាកត់ អ្វីមួយតាមសេចក្តីពិតឬអត់ហើយបងប្អូនទាំងគ្នាធ្វើអ្វីមួយតាមសេចក្តីពិតឬអត់បើសិនជាពូយើងទាំងគ្នាកត់អ្វីមួយតាមសេចក្តីពិតហើយពូយើងទាំងគ្នាតើតាមសេចក្តីពិតនោះពូយើងទាំងគ្នានឹងបានផលល្អមែនតើតាម សេចក្តីពិតនោះផងទៀតតែប៉ុន្តែពួកយើងទាំងអស់គ្នាវិនិច្ឆ័យអ្វីមួយមិនមែនដោយសេចក្តីពិតហើយពួកយើងទាំងអស់គ្នាធ្វើអត់ត្រឹមត្រូវតាមចិត្តខ្លួនឯងគឺពួកយើងទាំងអស់គ្នាបានផលអសូរល្អដែរថ្ងៃនេះពួកយើងទាំងអស់គ្នាឃើញលោកពីឡាត់ គាត់វិនិច្ឆ័យអ្វីមួយមិនមែនតាមសេចក្តីពិតទេហើយគាត់សម្រេចចិត្តតាមចិត្តខ្លួនឯងផងហើយសម្រេចចិត្តដោយសារជនជាតិយូដាគឺបាតកម្មចំពោះគាត់ផងទៀតតែបងប្អូនទាំងអស់គ្នាសូមមើលព្រះគម្ពីរយ៉ូហានចំពុក 8:38លោកពីឡាតចូលទៅក្នុងបន្ទាយវិញរួចហៅព្រះយេស៊ូវមកសួរថាតើអ្នកជាស្ដេចរបស់ជនជាតិយូដាមែនឬខ 34 ព្រះយេស៊ូវមានព្រះបន្ទូលតបថាលោកមានប្រសាទដូចនេះតើមកពីគំនិតរបស់លោកផ្ទាល់ ឬមានអ្នកផ្សេងទៀតជំរាបលោកអាមែនព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលសួរទៅលោកពីឡាថាគំនិតនេះមកពីគំនិតរបស់លោកផ្ទាល់ឬមានអ្នកផ្សេងជំរាបលោកគឺសំខាន់មែនទែនជាឥឡូវ លោកពីឡាត្រូវគេអតិពលមកគាត់ថាគឺព្រះយេស៊ូវគ្រីស្ទគឺជាស្ដេចខ្លាំងៗ
chẳng bom phai proteron thì cái chia piếc sầm đây robot chun chia yuda đại miên cầm rung thưa quốc priya yesu christ tại một tông còn tại lúc bị lá cứ mẫn chia chun chia yuda tê quạt chay tại một tông tao ấy xa chun chia yuda đại mẫn thưa tam sẽ cái đấy phân nục tê នៅគ្រាចុងក្រោយគេពួកយើងទាំងគ្នាឃើញគ្រូខ្លែងខ្លៃជាច្រើនណាស់កាលឡើងប៉ុន្តែគ្រូខ្លែងខ្លៃក៏ដោយគ្រូធ្វើអ្វីមួយតាមសេចក្តីពិតក៏ដោយពួកគេថាពួកគេត្រូវទាំងអស់មនុស្សរៀងៗខ្លួនថាពួកគេត្រូវទាំងអស់ ជាពួកគេឃើញគ្មានអ្នកណាខកទេពីព្រោះមនុស្សថាខ្លួនឯងត្រូវទាំងអស់ពុំពុំទាំងគ្នាសមើព្រះគម្ពីរម៉ាថាយជំពូក24ខ4ដល់ខ5ព្រះយេស៊ូវមានព្រះបន្ទូលតបទៅគេថាចូលប្រុងប្រយ័ត្នកុំបណ្តោយនរណាម្នាក់មកបញ្ឆោត អ្នករាល់គ្នាឲ្យវងវែងបានឡើយទបិតនឹងមានមនុស្សជាច្រើនយកឈ្មោះខ្ញុំទៅប្រើដោយពលថាខ្ញុំនេះហើយជាព្រះគ្រូគេនឹងនាំមនុស្សជាច្រើនឲ្យវងវែងអាមែនព្រះគម្ពីរម៉ាថាយជំពូក 25ទាំង2ជំពូកនោះគឺមានព្រះបន្ទូលអំពីគ្រាចុងក្រោយគេគ្រាចុងក្រោយគេគឺសាហាវមែនទែនពីព្រោះគ្រាចុងក្រោយគេគ្មានសេចក្តីពិតទេគឺគ្រូឧបញ្ឆោតគេឲ្យវងវែងជាច្រើនណាស់កាលឡើងប៉ុន្តែគ្រូទាំងអស់ ថាខ្ញុំជាគ្រូត្រឹមត្រូវជ្រាបព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលមកកាន់សាវករបស់ព្រះយេស៊ូវគ្រីស្ទចូលប្រុងប្រយ័ត្នកុំបណ្តោយនរណាមកបញ្ឆោតអ្នករាល់គ្នាឲ្យវងវែងបានឡើយដូច្នេះព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នា ដែលរួននៅផែនដីនេះនៅគ្រាចុងក្រោយនេះប្រងប្រយ័ត្នគ្រូខ្លែងខ្លាយគ្រូខ្លែងខ្លាយជាអ្នកណាគឺគ្រូនិយាយតាមចិត្តខ្លួនឯងមិនមែនតាមព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ពួកយើងទាំងអស់គ្នាជាមនុស្សលោកគឺស្រួល គេស្រួលឲ្យគេបបញ្ឆោតយើងណាស់ដូច្នេះពួកយើងទាំងអស់គ្នាប្រុងប្រយ័ត្នប្រុងប្រយ័ត្នមែនទែនពីព្រោះនៅគ្នាចុងក្រោយគេគឺមានគ្រូខ្លែងគ្រូខ្លែងខ្លាយធ្វើឲ្យពួកយើងទាំងអស់គ្នាវងវែងជាច្រើនណាស់ហើយព្រះគម្ពីរម៉ាថាយជំពូក24 ខ23ដល់ខ23ព្រះសិនបើមានគេប្រាប់អ្នករាល់គ្នាថាព្រះគ្រីស្ទគង់នៅទីនេះឬនៅទីនោះកុំជឿគេឡើយតបិតនឹងមានមនុស្សខ្លែងខ្លួនធ្វើជាព្រះគ្រីស្ទព្រមទាំងមានព្យាករីខ្លែងខ្លាយនាំគ្នាសំដែង ទីសំគាល់ធំអចារ្យនឹងរដ្ឋបាទហាផ្សេងផ្សេងតាមបីបបញ្ឆោតមនុស្សរហូតដល់នៅរហូតដល់ទៅនាំពួកអ្នកដែលព្រះជាម្ចាស់បានជ្រើសរើសឲ្យវងវែងថែមទៀតផងប្រសិនបើគេអាចធ្វើបានដូច្នេះ ពួកយើងទាំងអស់គ្នាប្រុងប្រយ័ត្នគឺគ្រូខ្លែងខ្លាយហេតុអ្វីគឺមនុស្សលោកមិនចូលចិត្តធ្វើតាម
ដែលមនុស្សលោកមិនព្រមស្ដាប់សេចក្តីពិតពីព្រោះលោកីនេះអត់ស្រឡាញ់មនុស្សដែលត្រូវតាមសេចក្តីពិតហើយមនុស្សលោកចូលចិត្តគឺធ្វើអ្វីៗទាំងអស់តាមចិត្តខ្លួនឯងតាមទំនើងចិត្តខ្លួនឯងផងទៀតដែរព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក4ខ៣ដល់ខ4ត្បិតនឹងមានគ្នាមួយដែលមនុស្សលោកមិនព្រមស្ដាប់សេចក្តីបង្រៀនទ្រទ្រង់ត្រូវទៀតឡើយផ្ទុយទៅវិញគេរកគ្រូមកបង្រៀនតាមទំនើងចិត្តរបស់គេគ្រាន់តែឲ្យពី
គឺមនុស្សអត់ចូលចិត្តស្ដាប់សេចក្តីពិតគឺពួកគេគឺរួមគ្នាហើយពួកគេសេពគប់គ្នាសេពគប់គ្នាតាមបីបង្ហាញអំណាចក្រុមរបស់គេនេះគឺជាពួកផារីស៊ីដែលធ្វើគួតព្រះយេស៊ូវគ្រីស្ទហេតុអ្វីពួកផារីស៊ី នឹងជួនជឿតយូដាធ្វើគួតព្រះយេស៊ូវគ្រីស្ទពីព្រោះព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាតាមសេចក្តីពិតមិនមែនតាមបំណងចិត្តរបស់ពួកគេព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទយាងមកផែនដីនេះមិនមែនធ្វើឲ្យពួកគេពេញចិត្ត តាមគំនិតរបស់ពួកគេដូច្នេះពួកគេមិនស្រួលស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទដែលថ្លែងព្រះបន្ទូលមកកាន់ពួកគេតាមសេចក្តីពិតដូច្នេះពួកគេអត់សប្បាយចិត្តហើយពួកគេធ្វើបាបព្រះយេស៊ូវគ្រីស្ទឲ្យសុគតលើឈើឆ្កាង ជាលោកពីឡាតក៏ដោលោកពីឡាតក៏ដូចគ្នាដែរលោកពីឡាតឃើញថាព្រះយេស៊ូវគ្រីស្ទគ្មានបាបសោះប៉ុន្តែលោកពីឡាតប្រគល់ឲ្យគេធ្វើគួតព្រះយេស៊ូវគ្រីស្ទផងទៀតដែរនេះគឺជាមរុខសោយដែលធ្វើអ្វីៗទាំងអស់គឺមិនមែនតាមសេចក្តីពិតគឺតាមផលប្រយោជន៍ របស់ខ្លួនឯងមនុស្សលោកឃើញថាពួកគេខាតពួកគេមិនធ្វើតាមសេចក្តីពិតទេមនុស្សទាំងអស់ដែលមានបាបក្នុងចិត្តរបស់ពួកគេតែងតែពួកគេគិតផលប្រយោជន៍របស់ខ្លួនឯងគឺមិនមែនពួកគេគិតអំពីផលប្រយោជន៍ របស់ព្រះជាម្ចាស់ទេពងពងទាំងអស់គ្នាសូមត្រឡប់ទៅព្រះគម្ពីរយ៉ូហានជំពូក18ខ38ព្រះគម្ពីរយ៉ូហានជំពូក18ខ38លោកពីឡាតមានប្រសាដូចនេះហើយក៏ចេញទៅ ជួបជំនឿយូដាជាថ្មីម្ដងទៀតប្រាប់ថាខ្ញុំពុំឃើញអ្នកនេះមានតអ្វីសោះឡើយតែលោកពីឡាតគឺឃើញព្រះយេស៊ូវគ្រីស្ទគ្មានបាបសោះហើយគ្មានតអ្វីមួយណាទេប៉ុន្តែលោកពីឡាតគឺប្រគល់ឲ្យព្រះយេស៊ូវគ្រីស្ទ សុគតលើឈើឆ្កាងតោយសាគឺបាតកម្មរបស់ជនជាតិយូដាគឺអល់ល្អទេ
Look, Pilate, the procure, our gate for good prayer, you screen with how I look, Pilate, Liam die. Look, Pilate, Liam die, how I look, Pilate, ha, Kunyom Kumian, a white tote. Kunyom Kumian tote. Ponte, good umper bar, revoke, look, Pilate, but I bombard jowl ban die. Book him down, Kunya set coop. ជាមួយនឹងគេពួកយើងទាំងអស់គ្នាធ្វើបាបចំពោះអ្នកផ្សេងណាក៏ដោយតួអ្វីជាពួកយើងទាំងអស់គ្នាលៀងដៃពួកយើងទាំងអស់គ្នាក៏ដោយពួកយើងទាំងអស់គ្នានៅតែមានបាបផងដែរដូច្នេះពួកយើងទាំងអស់គ្នាប្រុងប្រយ័ត្នសេពគប់គ្នាធ្វើបាបចំពោះព្រះជាម្ចាស់ តើពួកយើងទាំងអស់គ្នាធ្វើបាបចំពោះព្រះជាម្ចាស់យ៉ាងណាពួកយើងទាំងអស់គ្នាប្រព្រឹត្តអំពើបាបតវ៉ាប្រឆាំងនឹងព្រះជាម្ចាស់គឺពួកយើងទាំងអស់គ្នាមរុគមានតហើយហើយក៏ជនជាតិយូដាផងទៀតដែរជនជាតិយូដាស្គាល់ ព្រះយេស៊ូវគ្រីស្ទគ្មានបាបទេប៉ុន្តែជនជាតិយូដាបាតកម្មបង្ខំលោកពីឡាតវិនិច្ឆ័យទោសលោកព្រះយេស៊ូវគ្រីស្ទវិញបងប្អូនទាំងអស់គ្នាសូមប្រើព្រះគម្ពីរយ៉ូហានជំពូក19ខ39ខ្ញុំបានជូនបងប្អូនទាំងអស់គ្នាព្រះគម្ពីរយ៉ូហានជំពូក19ខ39ខ39 ខ39ខ40តាមទំនៀមទម្លាប់របស់អ្នករាល់គ្នាខ្ញុំត្រូវដកលែងអ្នកតមម្នាក់ក្នុងឱកាសបុណ្យចំឡុងតើអ្នករាល់គ្នាចង់ឲ្យខ្ញុំដកលែងស្ដេចយូដាទេពេលនោះគេនាំគ្នាស្រែកឡើងសាជាថ្មីថា កុំដកលែងអ្នកនោះឡើយសូមដកលែងបារាបាវិញរីឯឈ្មោះបារាបានីជាចៅប្រៃអាមែនតើបងប្អូនទាំងគ្នាឃើញជនជាតិយូដាត្រឹមត្រូវឬអត់ពីមុនជនជាតិយូដារកព្រះយេស៊ូវគ្រីស្ទមកជាច្រើនណាស់ពីព្រោះពេលនោះ គឺព្រះយេស៊ូវគ្រីស្ទប្រោឲ្យអ្នកមានជំងឺជាសះស្បើយហើយព្រះយេស៊ូវគ្រីស្ទទីងអរិយជនហើយព្រះយេស៊ូវគ្រីស្ទប្រទានបូបអាហារដែលពួកគេបរិភោគពួកគេពេញចិត្តព្រះយេស៊ូវគ្រីស្ទមករព្រះយេស៊ូវគ្រីស្ទជាច្រើនណាស់ប៉ុន្តែពួកគេឃើញគឺពួកផារីស៊ី ហើយពួកសាទូស៊ីកាន់អំណាចខ្លាំងគឺអត់ពេញចិត្តព្រះយេស៊ូវគ្រីស្ទហើយជនជាតិយូដាធ្វើតាមពួកផារីស៊ីនិងពួកសាទូស៊ីតែម្ដងពីព្រោះជនជាតិយូដាឃើញពួកគេប្រឆាំងនិងពួកផារីស៊ីនិងអសាទូស៊ីនិងពួកអាចារ្យ ពួកគេអសើមានផលប្រយោជន៍ច្រើនប៉ុន្មានទេពួកគេខាតហើយពីព្រោះពួកផារីស៊ីនិងពួកសាទូស៊ីគឺកាន់អំណាចដូច្នេះពួកគេភ័យខ្លាចពួកផារីស៊ីនិងពួកសាទូស៊ីហើយពួកគេរួមគ្នាបៀតបៀនព្រះយេស៊ូវគ្រីស្ទហើយពួកគេបង្ខំឲ្យលោកពីឡាតវិនិច្ឆ័យ ទោះលើព្រះយេស៊ូវគ្រីស្ទដូច្នេះពួកយើងទាំងអស់គ្នាឃើញជនជាតិយូដារួមគ្នាគឺធ្វើគួតព្រះយេស៊ូវគ្រីស្ទដូច្នេះពួកយើងទាំងអស់គ្នាគាត់ខ្លួនយ៉ាងថាកុំឲ្យពួកយើងទាំងអស់គ្នាធ្វើតាមគេ កុំឲ្យពួកយើងទាំងអស់គ្នាធ្វើតាមអ្នកកាន់អំណាចពួកយើងទាំងអស់គ្នាត្រូវតែធ្វើតាមសេចក្តីពិតតែម្ដង
ពងពងទាំងអស់គ្នាសូមបើកព្រះគម្ពីរទីតូជំពូក1ខ១5ព្រះគម្ពីរទីតូជំពូក1ខ១5កុំអោយជាប់ចិត្តនឹងរឿងព្រេងរបស់សាយូដានឹងជាប់ចិត្តទៅលើវត្តបញ្ជាផ្សេងៗរបស់ពួកអ្នកដែល បានងាកចេញពីសេចក្តីពិតបានតែងនោះឡើយចំពោះអ្នកដែលមានចិត្តបរិសុទ្ធអ្វីៗទាំងអស់សុទ្ធតែបរិសុទ្ធរីឯអ្នកដែលមានចិត្តសើមងនឹងមិនជឿអ្វីៗទាំងអស់សុទ្ធតែមិនបរិសុទ្ធព្រោះប្រាជ្ញានិងមនស្ការបស់គេសុទ្ធតែសើមង អាមែនព្រះគម្ពីរទីតូជំពូក1ខ១4មានចែងទងមកពួកយើងទាំងអស់គ្នាថាកុំឲ្យជាប់ចិត្តនឹងរឿងព្រេងរបស់សាយូដានឹងជាប់ចិត្តទៅលើពុកបញ្ជាផ្សេងៗរបស់ពួកអ្នកដែលបានងាកចេញពីសេចក្តីពិតបានតែនោះឡើយអាមែន ពួកយើងទាំងអស់គ្នាឃើញព្រះគម្ពីរម៉ាថាយជំពូក24រួចហើយនៅគ្រាចុងក្រោយគេគឺគ្រូខ្លែងខ្លាយមកធ្វើឲ្យមនុស្សជាច្រើនវង្វេងក្នុងគំនិតខ្លួនឯងមិនមែនមកពីព្រះជាម្ចាស់ទេគ្រូខ្លែងខ្លាយជាច្រើនណាស់ ប៉ុន្តែគ្រូខ្លែងខ្លាយជាសាហាវជាងគេគឺជាគ្រូខ្លែងខ្លាយជាខាងសាសនាគ្រីយើងពួកយើងទាំងគ្នាឃើញគ្រូខ្លែងខ្លាយក្រៅពីសាសនាគ្រីយើងគឺពួកយើងទាំងគ្នាឃើញពួកយើងទាំងគ្នាដឹងឆាប់ឆាប់ណាស់ ប៉ុន្តែគ្រូខ្លែងខ្លាយតេតងខាងសាសនាគ្រីយើងគឺពួកយើងពិបាកវិនិច្ឆ័យគ្រូណាគឺគ្រូត្រឹមត្រូវឬគ្រូណាគ្រូខ្លែងខ្លាយពីព្រោះគ្រូតូត្រឹមត្រូវប្រើព្រះគម្ពីរផងក៏គ្រូខ្លែងខ្លាយប្រើព្រះគម្ពីរផងទៀតដែរ ពួកយើងទាំងអស់គ្នាយល់រួចហើយថាពួកសាទូស៊ីនិងពួកអាចារ្យនិងពួកផារីស៊ីពួកគេពូកែខាងក្រឹតវិន័យរបស់ឡងម៉ូសេទាំង5ដូច្នេះពួកគេប្រើព្រះគម្ពីរក្រឹតវិន័យដើម្បីធ្វើគុតព្រះយេស៊ូវគ្រីស្ទតែម្ដង ដូច្នេះជំនឿយូដាច្រើនត្រូវពួកសាទូស៊ីនិងពួកផារីស៊ីបបិនឆោតរបស់ពួកគេណាស់ដូច្នេះព្រះគម្ពីរទីតូជំពូក1ខ១ខ១4គឺមានចែងតងមកថាកុំឲ្យជាប់ចិត្តនឹងរឿងព្រេងរបស់សាសនាយូដា នឹងជាប់ចិត្តទៅលើបបញ្ជាផ្សេងៗរបស់ពួកអ្នកដែលបានងាកចេញពីសេចក្តីពិតបានតែងនោះឡើយព្រោះចំពោះអ្នកដែលមានចិត្តបរិសុទ្ធអ្វីៗទាំងអស់សុទ្ធតែបរិសុទ្ធរីឯអ្នកដែលមានចិត្តសោមងនោះមិនជឿអ្វីទាំងអស់ សុទ្ធតែមិនបរិសុទ្ធព្រោះប្រាជ្ញានិងមនស្ការបស់គេសុទ្ធតែសៃសៃមកដូច្នេះមនុស្សកុលល្បីប្រើប្រាជ្ញានិងមនស្ការបស់គេដើម្បីឲ្យគឺមនុស្សវង្វេងប៉ុន្តែពួកយើងទាំងអស់គ្នាអាចដឹងគឺគ្រូខ្លែងខ្លីជាអ្នកណា បើសិនជាពួកយើងទាំងអស់គ្នាស្គាល់ច្បាស់លាស់អំពីព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់
គឺមិនមែនគោលបង្រៀនរបបសាសនាយើងទេមិនមែនគោលលទ្ធិរបបសាសនាយើងគោលលទ្ធិគឺល្អមែនតើប៉ុន្តែពួកយើងទាំងគ្នាត្រូវតែយល់ថាគោលបង្រៀនឬគោលលទ្ធិគឺរបបសាសនា គឺមិនមែនព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេមែនឬបងប្អូនទាំងអស់គ្នាគោលបង្រៀនសាសនាគ្រីស្ទគឺជាគោលបង្រៀនមួយដែលមនុស្សបង្កើតមកពីព្រះគម្ពីរដូច្នេះគឺគោលលទ្ធិដែលគោលលទ្ធិគោលលទ្ធិឬគោលបង្រៀនដែលគ្រីស្ទបរិស័ទយើងបង្កើតគឺបូពីមនុស្សខ្លះៗផងទៀតតែជាមិនមែនព្រះគម្ពីរសុទ្ធទេជាពួកយើងទាំងអស់គ្នាត្រូវតែយល់ព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាពួកយើងទាំងអស់គ្នាវិនិច្ឆ័យ អ្វីៗទាំងអស់ឲ្យត្រឹមត្រូវកុំឲ្យពួកយើងទាំងអស់គ្នាវិនិច្ឆ័យអ្វីៗទាំងអស់តាមគេគឺគ្រោះថ្នាក់មែនទែនបុត្រថានទោះត្រឹមត្រូវជាតែមួយគត់គឺព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេមិនមែនសេចក្តីបង្រៀនរបស់គេទេបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរយ៉ូហានចំពុក7ខ24ព្រះគម្ពីរយ៉ូហានចំពុក7ខ24គុំនាំគ្នាវិនិច្ឆ័យដោយគ្រាន់តែឃើញភ្នែកខាងក្រៅនោះឡើយចូលវិនិច្ឆ័យឲ្យបានត្រឹមត្រូវវិញអាមែនចំណុចទាំងអស់គ្នាចូលចិត្ត វិនិច្ឆ័យអ្វីមួយតើអីសាឃើញផ្នែកខាងក្រៅនោះទេគឺមនុស្សអត់ចូលចិត្តវិនិច្ឆ័យអ្វីៗទាំងអស់តាមសេចក្តីប៉ុណ្ណោះផងទៀតតែប៉ុន្តែមនុស្សម្នាក់គឺគ្រីស្ទបរិស័ទម្នាក់ហើយអ្នកមានជំនឿម្នាក់ មកពីព្រះជាម្ចាស់អ្នកនោះដឹងមួយណាព្រះបន្ទូលរបស់ព្រះជាម្ចាស់ពិតប្រាកដហើយគួរមួយណាមិនមែនព្រះបន្ទូលរបស់ព្រះជាម្ចាស់មកពីព្រះគម្ពីរផងទៀតទេដូច្នេះបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរយ៉ូហានចំពុក8ខ47 អ្នកណាកើតមកពីព្រះជាម្ចាស់អ្នកនោះតែងស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គគ្រីអែអ្នករាល់គ្នាវិញអ្នករាល់គ្នាមិនមែនកើតមកពីព្រះជាម្ចាស់ទេបានជាអ្នករាល់គ្នាមិនស្ដាប់ខ្ញុំដូច្នេះអាមែនអូចាមែនទេ បើសិនជាពួកយើងទាំងអស់គ្នាមកពីព្រះជាម្ចាស់ពួកយើងទាំងអស់គ្នាស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បើសិនជាពួកយើងទាំងអស់គ្នាមិនមែនមកពីព្រះជាម្ចាស់ទេពួកយើងទាំងអស់គ្នាមិនស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេគឺអស្ចារ្យមែនទែនដូច្នេះពួកយើងទាំងអស់គ្នាស្គាល់អ្នកណាជា គ្រូពិតប្រាកដឬអ្នកណាជាគ្រូខ្លែងខ្លាយគ្រូណាគ្រូម្នាក់ដែលចែកចែកព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនស្របតាមព្រះគម្ពីរអ្នកនោះគ្រូខ្លែងខ្លាយហើយទោះបីជាខ្ញុំក៏ដោយ ខ្ញុំចែកចែកព្រះបន្ទូលមិនមែនតាមព្រះគម្ពីរខ្ញុំចែកចែក
ព្រះបន្ទូលរបស់ព្រះជាម្ចាស់បលំគុំរបស់ខ្ញុំជូនបងប្អូនទាំងអស់គ្នាខ្ញុំជាគ្រូខ្លែងខ្លែងហើយខ្ញុំយល់អញ្ចឹងដូច្នេះពួកយើងទាំងអស់គ្នាជួបជុំគ្នានៅថ្ងៃពុធគឺសិក្សាព្រះគម្ពីរ តាមបីឲ្យពួកយើងទាំងអស់គ្នាមិនត្រូវគេវឹកបញ្ឆោតពួកយើងទាំងអស់គ្នាដោយសារពួកគេយកព្រះគម្ពីរមកបលំគំនិតរបស់ពួកគេឬបលំគោលបំរៀនរបស់ពួកគេគឺបលំគោលលទ្ធិរបស់ពួកគេដែលពួកគេបង្កើតមកយើងដូច្នេះពួកយើងទាំងអស់គ្នាឧស្សាហ៍អានព្រះគម្ពីរឧស្សាហ៍រៀនព្រះគម្ពីរ ពួកយើងទាំងអស់គ្នាសញ្ញចឹងកើតព្រះគម្ពីរតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់មិនមែនតាមគំនិតខ្លួនឯងមិនមែនតាមប្រាជ្ញាលោកីខ្លួនឯងមិនមែនការចេះដឹងរបស់មនុស្សលោកីនេះទេសូមបើព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក2ខ 15 ចូលខំប្រឹងធ្វើយ៉ាងណាឲ្យបានគាប់ព្រះហឫទ័យ ព្រះជាម្ចាស់នឹងចូលចិត្តព្រះអង្គក្នុងឋានៈជាកម្មករដែលគ្មានអ្វីនាំឲ្យអៀនខ្មាស់ព្រោះខ្លួនបានចែកផ្សៃព្រះបន្ទូលនៃសេចក្តីពិតយ៉ាងត្រឹមត្រូវអាមែនចុះអស់ចាំមែនតែន ព្រះជាម្ចាស់បានជ្រើសរើសពួកយើងទាំងអស់គ្នាឲ្យខ្លៃទៅជាអ្នកបម្រើរបស់ព្រះជាម្ចាស់ដែលផ្សព្វផ្សាយដំណឹងល្អនៃសេចក្តីពិតដូច្នេះពួកយើងទាំងអស់គ្នាផ្សព្វផ្សាយដំណឹងល្អទៅគេគ្មានការអៀនខ្មាស់គេដែរពីព្រោះ ព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺដំណឹងល្អចំពោះមនុស្សលោកនេះដែលជួយសង្គ្រោះមនុស្សលោកទាំងអស់គឺជាសេចក្តីពិតតែម្តងព្រះជាម្ចាស់ថ្ងៃនេះពួកយើងទាំងអស់គ្នាយល់ថាព្រះគម្ពីរគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់តែមួយគត់ជាសេចក្តីពិតគឺគ្មានសេចក្តីពិតផ្សេងៗ នៅលោកីយ៍នេះទេជាសេចក្តីពិតគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់អាមែនសូមរួមចិត្តអធិដ្ឋានជាមួយនឹងខ្ញុំផងអោព្រះបវេដាគុណធានសុអីទូលបង្គំទាំងអស់គ្នាអោព្រះគុណព្រះជាម្ចាស់ដែលបានត្រាស់ឲ្យពួកយើងទាំងអស់គ្នាឲ្យស្គាល់សេចក្តីពិត សូមព្រះជាម្ចាស់ប្រទានប្រាជ្ញាដល់ពួកយើងទាំងអស់គ្នាកុំឲ្យពួកយើងទាំងអស់គ្នាត្រូវបញ្ឆោតពីគេសូមឲ្យពួកយើងទាំងអស់គ្នាតាមសេចក្តីពិតកុំឲ្យពួកយើងទាំងអស់គ្នាចាញ់ល្បួងដោយសារសេចក្តីមិនពិតពួកយើងទាំងអស់គ្នាសរសើរដល់ការព្រះជាម្ចាស់ ដែលគង់ជាមួយនឹងពួកយើងទាំងអស់គ្នាដោយសារព្រះវិញ្ញាណបរិសុទ្ធពួកយើងទាំងអស់គ្នាអរព្រះគុណព្រះជាម្ចាស់ដែលគង់ជាមួយនឹងពួកយើងទាំងអស់គ្នាជារៀងរាល់ថ្ងៃផងទៀតតែពួកយើងទាំងអស់គ្នាអរព្រះគុណទូលថ្វាយសេចក្តីអធិដ្ឋានក្នុងព្រះនាមព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមអរគុណសូមជម្រាបលា